បាទសួស្តីសិស្សានុសិស្សទាំងអស់ដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទនេះជាវីដេអូទី1តកតទៅនឹងភាគទី1គឺលំហាត់ចំនួនកម្លាំង1គេថាសរសេរចំនួនកម្លាំងជាតម្រងពេជ្រកណិតដែលតម្រងពេជ្រកណិតគឺសិតស្មើនឹង A បូកជាមួយនឹង E B ដែលគ្រប់ A ដែល A B នេះជារបស់ព្រះលំហាត់កលំហាត់កគេឲ្យយើងទាញវាជាតម្រងពេជ្រកណិតទីកនេះគឺពីរកតានឹង1បូកជាមួយនឹង E បូកនឹង3កតា1ដក 3E ដើម្បីទាញវាចេញជាតម្រងពេជ្រកណិតយើងត្រូវការតាងវាសិនយើងតាងសិតមកស្មើនឹងសំណុំដែលគេសួររនេះគឺសំណុំលំហាត់ខអលំហាត់កអញ្ចឹងយើងតាងមកតាងសិតស្មើនឹង2កតានឹង1បូកជាមួយនឹង Eបូកជាមួយនឹង3កតាជាមួយនឹង3ដក 3e បាទយើងបានសិតស្មើនឹង1គុណជាមួយនឹង1វាណាយើងត្រូវគុណវាពលៀតយើងគុណពលៀតគ្រប់បន្សោមកគុណពលៀតចូលក្នុងវងកញ្ចក់មកគឺមានថា2គុណ1 1គុណ2គុណ e អញ្ចឹងយើងធ្វើការគុណពលៀតមកបាទគឺបើកនឹងចោលអត់ដាក់អីនេះបន្ទាប់មកយើងត្រូវស៊ីសងចំនួនប៉ិតស៊ីសងចំនួនប៉ិតនិងស៊ីសងចំនួនប៉ិតអញ្ចឹងយើងចាប់ដាក់មកដុំមកប៉ិតដាក់មកចិតគ្នាមកបន្ទាប់មកបូកបញ្ចូលគ្នាមកយើងឃើញតម្រងវាជាតម្រងពេជ្រកណិតតែម្ដងបាទនេះហើយជាចំណោយរបស់វាចំណុចខក៏ដូចគ្នាដែរខគឺមាន4កតានឹង1ដក 2e បូកជាមួយនឹង2កតានឹង2ដក 2e តាងសិតដូចគ្នាទៅនឹងខាងលើដែរតាងសិតស្មើនឹង4កតានឹង1ដក 2e បូកជាមួយនឹង2ដក 2 កតានឹង2ដក 2e អញ្ចឹងគេបានយើងគុណពលៀតដូចគ្នាគុណពលៀតមក4មកគុណនឹង1 4គុណចូលនឹង2មកបានដក4គុណនឹង 2e បូកជាមួយ2នេះគុណពលៀត 2e ដកនឹង 2 2e ដល់មកនឹងស្ដាប់ទៀតចុះសម្បាក់គូរៀនសិតស្មើនឹង4ចាប់មានតែចាប់ចំនួនផ្ទដាក់មួយចំនួនផ្ទចំនួននិមិត្តដាក់មួយចំនួនដុំមកបន្តមកយើងបូកចូលគ្នាបាន4បូក4 8ដក 8e ដក 2e ស្មើនឹងដក 12 អញ្ចឹងដូចនេះតម្រងពេជ្រកណិតគឺ z ស្មើនឹង8ដកនឹង12ក៏ធ្វើដូចគ្នាដែរចូលរកចំនួនតម្រងពេជ្រកណិតចំណុចកនេះគឺមាន3កតាជាមួយនឹង2ដកនឹង 3e ដកទាំងបូកនឹង 3e ដក6កតានឹង1ដក e យើងត្រូវតាំងនឹងសិតគឺស្មើនឹងសំណុំអសកនឹងបាទអញ្ចឹងយើងគេយើងបានមានសិតនឹងត្រូវការគុណពលិតដូចគ្នាបាទគឺគុណពលិតនៃគុណមកគឺ2គុណចូលកសមមក3មកគុណពលិតចូលក្នុងវិសចរ3គុណ2 3គុណ 3e បាទហូបបាយដកនឹង6គុណ1បូកនឹង 6e អញ្ចឹងយើងស៊ីសងមកចាប់វាដាក់មកដុំមកចំនួនផ្ទដាក់មកដុំចំនួននិមិត្តដាក់មកដុំអញ្ចឹងយើងដាក់មកដក6និងដក6ស្មើ0អញ្ចឹងយើងនឹងបាច់សេទេ 9e បូកចំនួន 8e គឺស្មើនឹង 15e ដើម្បីសរសេរវាជាចេញជាតម្រងពេជ្រកណិតអញ្ចឹងយើងបាន0យើងសេមកដើម្បីឲ្យវាចេញជាតម្រងពេជ្រកណិតបាទអានេះគឺជាវីដេអូភាគទី1ដែលខ្ញុំធ្វើបង្ហាញនេះ
ជិះឡានទៅមែនម៉ែអញ្ចឹងដើម្បីចូលទៅក្នុងទស្សនាបន្តរូបនេះឬសាសនាសាសអាចចូលទៅតាម page Facebook ឬក៏ channel ខ្ញុំផ្ទាល់ក៏បានគេហៅ channel របស់ខ្ញុំនេះគឺ channel Matthew Matthew នៃរៀនគណិតវិទ្យានិងហេក Facebook ផ្លូវការផ្ទាល់របស់ខ្ញុំគឺរៀនគណិតវិទ្យាឬ Learn Mathematics បាទសូមអរគុណសូមជម្រាបលា